Real Madrid ត្រូវបានគេសើចំអកព្រោះយក Mbappe មិនបានខ្សែការពារចរិតពីគេរបស់ក្រុមនីមានបុនបាសេឡូណាបានធ្វើការចំអកទៅកាន់ក្រុម Real Madrid ជំវិញការបរាជ័យរបស់ពួកគេនៅក្នុងការចោះហត្ថលេខាលើខ្សែប្រយុទ្ធ Kylian Mbappe អំឡុងទីផ្សះដោះដូរកីឡាកររដូវក្តៅនេះយ៉ាងណាយោងទៅតាមសារព័ត៌មានមកការបានឲ្យដឹងថា Real Madrid បានព្យាយាមយ៉ាងខ្លាំងនៅក្នុងការនាំយក Kylian Mbappe មកកាន់ទឹកដីអេស្ប៉ាញសម្រាប់សប្តាហ៍ចុងក្រោយនៃទីផ្សះដោះដូរកីឡាករមុនពេលត្រូវបានបិទទ្វារដោយពួកគេថែមទាំងបានផ្តល់ជូននៅសំណើប្រមាណជា200លានផោនដល់ខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះផងដែរតែទោះយ៉ាងណាក៏ដោយនៅចុងបញ្ចប់ពួកគេក៏បានសម្រេចចិត្តបញ្ឈប់ការប្រឹងប្រែងមួយនេះដោយក្រុម PSG បានបដិសេធរាល់ការផ្តល់ជូនទាំងអស់ពីសំណាក់ក្លឹបអេស្ប៉ាញដោយនៅរក្សាជំហរនៅក្នុងការខាត់យកតារាឆ្នាំរបស់ពួកគេមិនឲ្យចាក់ចេញពីក្លឹបហើយថែមទាំងអាចបញ្ចុះបញ្ចូលឲ្យរូបគេបន្តកងត្រាថ្មីថែមទៀតផងទន្ទឹមនឹងភាពខកចិត្តរបស់ក្រុម Real Madrid នៃខ្សែការពារជារ៉ាត់ពីគេមិនបានបងអងយូឡើយដោយបានធ្វើការបង្ហោះសារមួយភ្លាមនៅលើបណ្ដាញសង្គម Twitter ដើម្បីចំអកទៅកាន់ក្រុមគូប្រជែងរបស់ខ្លួនអំពីការបរាជ័យមួយនេះគួររំលឹកផងថាកាសែតម៉ាកាកន្លងទៅបានចុះផ្សាយព័ត៌មានមួយដែលនិយាយថាលេខអៅមួយណាដែល Mbappe គួរតែពាក់នៅឯក្រុម Real Madrid ខណៈដែលពីគេបានថត screen និងយកព័ត៌មាននោះមកផុសឡើងវិញដោយសរសេរថាលេខ7ដែលក្នុងន័យនេះពីគេចង់សម្ដៅទៅលើលេខ7នោះគឺ Mbappe កំពុងពាក់នៅក្នុងក្រុម PSG បច្ចុប្បន្នហើយគេរីករាយដែលបានឃើញខ្សែប្រយុទ្ធរូបនេះនៅតែបន្តស្នាក់នៅជាមួយនឹងក្លឹបយក្សបារាំងជាបន្តទៀតRonaldo នឹងត្រូវលេង3ប្រកួតនៅក្នុងរយៈពេល7ថ្ងៃក្រុមជម្រើសជាតិព័រទុយហ្គាល់នឹងមានភារកិច្ចចូលរួមការប្រកួតរហូតដល់ទៅ3ប្រកួតក្នុងនោះជម្រុះវគ្គបឋមនៃពានរង្វាន់ World Cup 2022 2ប្រកួតនិងមិត្តភាព1ប្រកួតយ៉ាងណាបើតាមការបង្ហើបពីលោក Fernando Santos អ្នកចាត់ការទូទៅក្រុមជម្រើសជាតិព័រទុយហ្គាល់បានឲ្យដឹងថា Ronaldo នឹងមានឈ្មោះចូលរួមការប្រកួតទាំង3ប្រកួតហើយលោកកំពុងពេញចិត្តយ៉ាងខ្លាំងអំពីការបំផុសទឹកចិត្តរបស់គេជាមួយនឹង Bruno Fernandesថ្លែងប្រាប់ទៅកាន់សារព័ត៌មានលោក Santos ដែលជាគ្រូបង្វឹកក្រុមជម្រើសជាតិព័រទុយហ្គាល់បាននិយាយថាខ្ញុំកំពុងចាប់អារម្មណ៍ទៅលើ Ronaldo និង Bruno Fernandes អំពីការជំរុញទឹកចិត្តរបស់ពួកគេរួមគ្នាហើយអ្នកជាអ្នកកាសែតអង់គ្លេសអញ្ចឹងអាចទៅសួរពួកគេពេលលេងនៅក្រុម Manchester United បានលោកក៏បានបន្ថែមទៀតថាគ្មានអ្វីដែលគួរឲ្យសង្ស័យនោះទេថាកីឡាករដូចជា Ronaldo និងអ្នកឯទៀតត្រូវលេងទល់ជាមួយនឹងក្រុមអេក្លង់គ្រាន់តែថាខ្ញុំក៏យល់ដែរថាគ្រប់គ្នាចាប់អារម្មណ៍ខ្លាំងមកលើ Ronaldo ដែលខ្ញុំនឹងដាក់ឲ្យគេលេងទាំង3ប្រកួតតែវាមិនមែនជារឿងងាយស្រួលនោះដែរព្រោះនេះគឺ3ប្រកួតត្រូវលេងក្នុងរយៈពេល7ថ្ងៃគួរបញ្ជាក់ផងថា Ronaldo ត្រូវការត្រឹមតែមួយគ្រាប់ទៀតតែប៉ុណ្ណោះដើម្បីរកគ្រាប់បាល់ទី110ឲ្យក្រុមជម្រើសជាតិព័រទុយហ្គាល់ហើយបំបែកកំណត់ត្រាកីឡាករ Alidair ខ្លាចជាកីឡាកររកគ្រាប់បាល់បានច្រើនជាងគេបំផុតឲ្យក្រុមជម្រើសជាតិគូនប្រុសរបស់លីអណាល់ម៉ាស៊ីទៅចូលរួមជាមួយនឹងក្លឹប PSG ដោយឪពុកដែរលីអណាល់ម៉ាស៊ីបានចោះឈ្មោះគូនប្រុសទាំងពីរនាក់របស់គាត់គឺ Thigo និង Matteo នៅឯសាលារបស់ក្លឹប PSG នេះបើយើងទៅតាមរបាយការណ៍ពីកាសែតលឺអេរីកេឥឡូវនេះអ្នកទាំងពីរបានចាក់ចេញពីសាលារបស់ក្រុមបាសេឡូណាជាផ្លូវការហើយ Matteo នឹងលេងឲ្យក្រុម PSG អាយុក្រុម7ឆ្នាំខណៈដែល Thigo នឹងលេងឲ្យអាយុក្រុម9ឬ10ឆ្នាំរបស់ក្លឹបយក្សបារាំងមួយនេះចំពោះកំណត់ត្រានេះ Thigo មានអាយុ9ឆ្នាំដូច្នេះជាការពិតដែលថាកូនប្រុសច្បងរបស់ Messi រូបនេះអាចទៅលេងឲ្យក្រុមអាយុក្រុម10ឆ្នាំនេះបង្ហាញថាគាត់ស្ថិតនៅក្នុងកម្រិតដ៏ល្អគួរជម្រាបផងថាការផ្លាស់ប្ដូរសាលាបាល់ទាត់របស់កូនប្រុសរបស់ Lionel Messi នេះគឺបន្ទាប់ពីឪពុករបស់ពួកគេបានទៅចូលរួមជាមួយនឹងក្លឹប PSG ដែលជាក្លឹបថ្មីដំបូងនៅក្នុងអាជីពរបស់ Messi បន្ទាប់ពីចាយពេលជាង20ឆ្នាំនៅក្លឹប BarcelonaMbappe នឹងចូលរួមជាមួយនឹង Real Madrid នារដូវកាលក្រោយដោយគ្មានតម្លៃខ្លួនខ្សែប្រយុទ្ធជម្រើសជាតិបារាំង Kylian Mbappe នឹងទៅចូលរួមជាមួយនឹងក្លឹប Real Madrid នៅក្នុងរដូវក្តៅឆ្នាំក្រោយដោយគ្មានតម្លៃខ្លួនបន្ទាប់ពីកុងត្រាក់របស់គេត្រូវបានផុតកំណត់ជាមួយនឹងក្រុម PSG ពេលចប់រដូវកាល2021ការចរចារបស់ Real Madrid នៅក្នុងការប៉ុនប៉ងយក Kylian Mbappe នៅក្នុងរដូវកាលនេះត្រូវបានបរាជ័យបើទោះបីជាពួកគេផ្ដល់តម្លៃផ្ទេរដល់ក្រុម PSG រហូតដល់ទៅ189លានផោនក៏ដោយ PSG បានចាញ់ចោលការតាមប្រមាញ់យក Mbappe ជាច្រើនលើកច្រើនសារដោយចង់រក្សាទុកខ្សែប្រយុទ្ធរូបនេះដើម្បីបានលេងជំជើងជាមួយនឹង Lionel Messi និង Neymar Jr នៅក្នុងគោលដៅធំបំផុតដើម្បីឈ្នះពានរង្វាន់ UEFA Champions League យ៉ាងណាបើទោះបីជារដូវកាលនេះពួកគេបានបរាជ័យនៅក្នុងការនាំយកខ្សែប្រយុទ្ធកំពូលលើខាងលើនៅរដូវក្តៅនៃការដោះដូរកីឡាករនេះឆ្នាំក្រោយ Real Madrid នឹងបានដោយគ្មានម្លាយខ្លួនបើសិនជា Kylian Mbappe នៅតែមិនព្រមបន្តកងត្រាថ្មីជាមួយនឹងក្រុម PSG ទាក់ទិនទៅនឹងរឿងនេះ PSG បានតាមលួងលោម Mbappe ដើម្បីតកងត្រាថ្មីកាលពីខែមុនក៏ប៉ុន្តែមិនបានជោគជ័យឡើយដោយត្រូវបានគេដឹងថា PSG បានផ្ដល់
ៃពលកម្មដល់ខ្សែប្រយុទ្ធជំរឿជាតិបារាំងរូបនេះប្រហែលជា39លានផុននៅក្នុងមួយឆ្នាំតេតិនទៅនឹងការតាមលំលងយកអេមបាប៉េជាច្រើនលើកច្រើនសាររបស់ Real Madrid លោក Leonardo ដែលជាប្រធានផ្នែកដែលដឹកកីឡាកររបស់ក្រុម Paris ហាក់បីដូចជាមិនសប្បាយចិត្តឡើយហើយពួកគេព្យាយាមរក្សាទុកខ្សែប្រយុទ្ធរូបនេះតាមដែលអាចធ្វើទៅបានក៏ប៉ុន្តែតាមរបាយការណ៍ចុងក្រោយត្រូវបានគេឲ្យដឹងថាអេមបាប៉េបានយល់ព្រមផ្ទាល់ខ្លួនពីការផ្ទេរទៅកាន់ Real Madrid រួចទៅហើយគួររំលឹកផងថាអេមបាប៉េត្រូវបាន PSG ទិញយកពីក្រុមម៉ូណាកូកាលពីឆ្នាំ2017ដោយតម្លៃផ្ទេរ165លានផោនដែលពេលនោះត្រូវបានគេដឹងថាគឺបានយកឈ្នះពីការតាមទិញរបស់ Real Madrid ផងដែរ Bruno Fernandes នៅតែសំខាន់បើទោះបីជា Ronaldo មកដល់យោងទៅតាមលោក Rio Ferdinand បាននិយាយថា Cristiano Ronaldo នឹងត្រូវចែករំលែកតួនាទីសំខាន់ៗនៅ Manchester United ជាមួយនឹង Bruno Fernandes ដែលលោកបានអះអាងថាកីឡាកររូបនេះនឹងបោះបង់ការទាត់បាល់ពេញនឹងទីក៏ប៉ុន្តែមិនមែន Ball Free Kick ទេក្រុមបៃសាយក្រហមបានឈានដល់កិច្ចព្រមព្រៀងមួយដើម្បីនាំយក Cristiano Ronaldo ត្រឡប់មកផ្ទះវិញពីក្រុមសេះបង្កង Juventus កាលពីរដូវក្តៅនេះជាមួយនឹងការរាយការណ៍ថាការផ្ទេរនេះមានចំនួន23លានអឺរ៉ូឬស្មើនឹង20លានផោនឬស្មើនឹង27លានដុល្លារកីឡាករវ័យ36ឆ្នាំរូបនេះគឺជាយុវជនដ៏មានទេពកោសល្យនៅក្នុងការប្រកួតដំបូងរបស់គាត់នៅ Club Manchester United ឆ្នាំ2003ដល់2009ហើយក៏ទំនងជាកំឡុងដ៏សំខាន់នៅក្នុងតំបន់ប្រយុទ្ធរបស់ក្រុមលោក Ole Gunnar Solskjaer ក្នុងរដូវកាលនេះក៏ប៉ុន្តែ Ferdinand មិនបានគិតថា Fernandes នឹងត្រូវបានគេមើលរំលងឡើយ Ferdinand បានរំពឹងថាកីឡាករសញ្ជាតិ Portugal នឹងប្រគល់បាល់ពេញនឹងទីដល់មិត្តរួមជាតិរបស់គាត់ក៏ប៉ុន្តែលោកមើលមិនឃើញហេតុផលអ្វីដែល Bruno បោះបង់ការទាត់ free kick ឡើយដោយសារតែកំណត់ត្រាដ៏គួរឲ្យចាប់អារម្មណ៍របស់គាត់ Ferdinand ក៏បានបន្ថែមទៀតថាខ្ញុំគិតថា Bruno Fernandes បោះបង់ការទាត់បាល់ពេញនឹងទីក៏ប៉ុន្តែមិនបោះបង់ការទាត់បាល់ free kick នឹងបាល់ជ្រុងនោះទេបាល់ free kick នៅជំវិញប្រអប់គាត់នឹងធ្វើវានេះបើតាមខ្ញុំគិតថាកំណត់ត្រារបស់គាត់គឺទៀមទាថាគាត់គួរតែធ្វើដូច្នេះ Ronaldo គឺនឹងទាត់បាល់ពេញនឹងទី100%ពួកគេយល់ព្រមផ្ដល់បាល់ពេញនឹងទីដល់គាត់ក៏ប៉ុន្តែខ្ញុំគិតថាបាល់ free kick នៅជំវិញប្រអប់ទីគឺ Bruno Fernandes គ្រាន់តែជូតបាល់ឲ្យដាក់វាចោល Haaland ខ្លាចខ្សែការពារម្នាក់បំផុតនៅលីកអង់គ្លេសតារាឆ្នាំរបស់ក្រុម Borussia Dortmund គឺកីឡាករ Erling Haaland បានដាក់ឈ្មោះកីឡាករ Van Dijk របស់ក្រុមហុងក្រហម Liverpool ថាជាខ្សែការពារដ៏ល្អបំផុតដែលគេធ្លាប់បានជួបបើទោះបីជាកន្លងមកគេធ្លាប់បានអះអាងថាគឺមិនខ្លាចរូអានូណាឡៃនៅលើទីលានប្រកួតក៏ដោយគូរំលឹកផងថាខ្សែប្រយុទ្ធសញ្ជាតិណុកវេសរូបនេះធ្លាប់បានជួបតតាំងជាមួយនឹងវ៉ាន់ឌីកចំនួន2លើករួចមកហើយពលគឺអំឡុងពេលលេងឲ្យក្រុម RB Salzburg ដែលបានប្រកួតទល់ជាមួយនឹងក្រុម Liverpool វគ្គចែកពូលនៃក្របខ័ណ្ឌ UEFA Champions League ខណៈដែលពេលនោះ Haaland មើលឃើញថាវ៉ាន់ឌីកគឺជាខ្សែការពារល្អបំផុតដែលគេធ្លាប់ឃើញនៅក្នុងអាជីពរបស់ខ្លួនយ៉ាងណានិយាយមុនការប្រកួតរបស់ក្រុមជម្រើសជាតិណុកវេសប៉ះជាមួយនឹង Holland វគ្គជម្រុះបឋម World Cup តារាឆ្នើមរបស់ក្រុម Borussia Dortmund រូបនេះបាននិយាយថាខ្ញុំពិតជាមិនខ្លាចនោះណាម្នាក់នោះទេតែខ្ញុំគិតថាវ៉ាន់ឌីកគឺជាខ្សែការពារល្អបំផុតខ្ញុំគិតថាមានមិត្តរួមក្រុមរបស់ខ្ញុំ2ឬ3នាក់ទៀតក៏យល់ស្របជាមួយនឹងរឿងនេះផងដែរគាត់រហ័សរហួនរឹងមាំនិងមានភាពឆ្លាតវៃហើយរឿងសំខាន់ទាំង3នេះហើយដែលកីឡាករល្អបំផុតត្រូវតែមានខ្ញុំបានប្រកួតជាមួយនឹងគាត់2ដងមកហើយខ្ញុំបាននិយាយថាគាត់គឺល្អបំផុតដែលខ្ញុំធ្លាប់បានជួបគាត់គឺជាកីឡាករល្អដូច្នេះយើងត្រូវតែព្យាយាមលេងឲ្យបានល្អបំផុតនៅពេលប៉ះគ្នាជាមួយនឹងគាត់ម្ដងទៀតក្លឹបបៃដែលស្ទើរតែយករ៉ូណាល់ដូបានមុន Manchester United ថ្មីៗកន្លងទៅក្រុមបៃសាញ់ក្រហម Manchester United បានធ្វើការប្រកាសជាផ្លូវការអំពីការវិលត្រឡប់មកវិញរបស់ខ្សែប្រយុទ្ធ Cristiano Ronaldo ក្រោយចាកចេញពីក្រុមសេះបង្កងយ៉ាងណាមុនពេលមកដល់ទឹកដី Old Trafford នេះយោងទៅតាមរបាយការណ៍ពី Diario Sport បានឲ្យដឹងថាដំបូងឡើយរ៉ូណាល់ដូចង់ផ្ទេរទៅកាន់ទឹកដីអេស្ប៉ាញនោះទេដោយបានឲ្យអ្នកតំណាងរបស់ខ្លួនធ្វើការទាក់ទងទៅកាន់ក្លឹបចាស់ Real Madrid នៅពេលអនាគតរបស់ខ្លួនជាមួយនឹងក្លឹប Juventus មើលទៅហាក់បីដូចជាត្រូវបញ្ចប់ក៏ប៉ុន្តែសំណើមួយនេះត្រូវបានច្រានចោលដោយគ្រូបង្វឹកក្រុម Real Madrid វិញដោយបានអះអាងថាគាត់ពិតជាមានសេចក្តីគោរពស្រឡាញ់ចំពោះ Ronaldo ក៏ប៉ុន្តែយ៉ាងណាគាត់មិនបានគិតអំពីការវិលត្រឡប់មកជួបជុំគ្នាវិញនៅឯទឹកដី Santiago ប្រទេសអេស្ប៉ាញនោះទេមិនតែប៉ុណ្ណោះក្រោយមកទៀតខ្សែប្រយុទ្ធសញ្ជាតិ Portugal ក៏បានព្យាយាមទាក់ទងទៅកាន់ Barcelona ផងដែរនៅក្នុងគោលបំណងដើម្បីបានលេងនៅក្នុងក្របខ័ណ្ឌកំពូលរបស់អេស្ប៉ាញម្ដងទៀតតែទោះជាយ៉ាងណាក៏ដោយសំណើមួយនេះក៏ត្រូវបានបដិសេធដូចគ្នាដោយសារតែក្លឹបយកនៅក្នុងតំបន់កាតាឡានយល់ថាទំនាក់ទំនងរវាង Ronaldo និង Real Madrid នាពេលកន្លងមកគឺជារឿងដែលពួកគេមិនអាចទទួលយកបានចុងក្រោយ Ronaldo ក៏បានបង្វែរគោលដៅរបស់ខ្លួនទៅកាន់ Manchester City វិញប៉ុន្តែត្រូវបាន Manchester United ចូលរួមប្រជែងនិងអាចឆក់យកម្ចាស់ពានរង្វាន់ Ballon d'Or 5សម័យកាលរូបនេះទៅកាន់ក្លឹបរបស់ខ្លួនបានសម្រេចតែម្ដង
លីកអង់គ្លេសចាយអស់ចំនួន 1.5 លានដុល្លារខណៈដែលអាសណលចាយច្រើនជាងគេទីផ្សារដល់ដូកកីឡាករនៅទ្វីបអឺរ៉ុបបានបិទទ្វារជាផ្លូវការហើយក្រោយពីបើកចាប់តាំងពីថ្ងៃទី9ខែមិថុនាដល់ថ្ងៃទី31ខែសីហាឆ្នាំ2021មិនខុសពីរាល់ឆ្នាំប៉ុន្មាននោះទេក្របខ័ណ្ឌព្រីមៀរលីករបស់អង់គ្លេសគឺជាអ្នកចាយច្រើនជាងគេដោយចំណាយអស់រហូតដល់ទៅ 1.5 លានដុល្លារឯណោះដើម្បីទិញយកកីឡាករចូលសរុបចំនួន148នាក់បើធៀបជាមួយនឹងឆ្នាំមុនមានការកើនឡើងនៃចំនួនកីឡាករព្រោះឆ្នាំ2020ទិញចូលត្រឹមតែ132នាក់តែប៉ុណ្ណោះតែបើនិយាយអំពីការចំណាយឆ្នាំនេះវិញគឺអស់ទៅជាងឆ្នាំមុនព្រោះតែឆ្នាំមុនចាយអស់រហូតដល់ទៅ 1.78 លានដុល្លារដោយឆ្នាំនេះក្រុមដែលចាយលើកីឡាករច្រើនជាងគេនោះគឺ Arsenal ដែលចាយអស់រហូតដល់ទៅ 156.8 លានផោនទៅលើកីឡាករដូចជា Ben White, Odegaard និង Ramsdale ជាដើមចំណាយឯក្រុមនៅចំណាត់ថ្នាក់ទី2គឺ Manchester United អស់ចំនួន 133.7 លានផោនលេខ3 Manchester City អស់100លានផោន Aston Villa ក៏ចាយមិនធម្មតាផងដែរដោយពួកគេចំណាយអស់93លានផោនដើម្បីកសាងក្រុមឡើងវិញបន្ទាប់ពីលក់ Jack Grealish ទៅកាន់ក្រុម Manchester City នៅក្នុងតម្លៃ100លានផោន Chelsea វិញចំណាយអស់ 97.5 លានផោនក្រុមធំដែលស្ងាត់នៅក្នុងទីផ្សារដោះដូរកីឡាករនោះគឺ Liverpool ក្លឹបមួយនេះមិនបានរវល់នៅក្នុងទីផ្សារដោះដូរកីឡាកររដូវកាលនេះឡើយដោយសារតែពួកគេបានបញ្ជាក់ថាមានបញ្ហាហិរញ្ញវត្ថុមិនអាចចំណាយប្រាក់ច្រើនដើម្បីអាចទិញយកកីឡាករថ្មីបានទៀតនោះទេ